ថ្ងៃនេះទៅផ្សារបងប្អូនទៅផ្សារអាកាំងផងអាស៊ីផងទៅទិញម្ហូបអីនឹងគ្រឿងទេសដាក់ចូលផ្ទះផ្ទះជួលបងប្អូនលើខ្ញុំបានរើមកនៅផ្ទះជួលហើយផ្ទះខាងគេជួលឲ្យខ្ញុំនៅបងប្អូនផ្ទះហ្នឹងថ្លៃមែនទែនខ្ញុំអត់អស់ចិត្តសោះមួយខែឡើង5100លោកអើយខ្ញុំគ្មានលទ្ធភាពមានលុយណាជួលផ្ទះនៅទេថ្លៃណាស់លោកអើយថ្លៃមែនទែនហើយដល់អស់ផ្ទះទៅជិះមិនដឹងថាផ្ទះជួលថ្លៃណាស់លោកអើយ5100មួយខែ ហើយឥឡូវហ្នឹងគឺខ្ញុំមកកកកកាយជាក្រានបាយគេខ្វះខ្វះឆ្នាំងដាំបាយហ៎ក៏ទេសួរកូនមានអត់អត់មានខ្ញុំក៏ទិញមកទៅអត់ដាក់ឲ្យទាំងអស់លេងចិត្តល្អមែនទេអត់មានដាក់ឆ្នាំងដាំបាយឲ្យឯងទិញឆ្នាំងដាំបាយអស់លុយថែមទៀតហើយឥឡូវឃើញកកកកាយមានប្រដាប់ឈូសលហុងឈូសអេនេះម្ចាស់ផ្ទះហ្នឹង Asian ណាតាអា owner ហ្នឹងណាប៉ុន្តែមីក៏ដាក់ឆ្នាំងដាំបាយឲ្យខ្ញុំមានតាំងពី blender មានអីគ្រប់មុខអត់តែឆ្នាំងដាំបាយនឹងអាប្រដាប់ចាប់សាច់ហ៎អាយើងពងសាច់ពងអីយើងតគៀបតបៀតចាប់សាច់ហ្នឹងអត់មានមានតែជ័រលេងរមើលមានតែជ័រអូយវេទនាគិតទៅអានៅគិតទៅផ្ទះយើងនៅ7ឆ្នាំជិត10ឆ្នាំអាវ៉ាន់ច្រើនណាស់មកផ្ទះនេះខ្វះមុខខ្វះក្រោយស្អីក៏មានបងប្អូនទិញចូលទាំងអស់យើងទិញតែរបស់ញ៉ាំទេតារបស់ប្រើប្រាស់យើងអត់ទិញទេព្រោះយើងមិនមែនផ្ទះរបស់យើងយើងមកហ្នឹងយើងនៅបដាសន្នហ្នឹងហើយមករៀបចំនេះគ្រឿងគ្រឿងទឹកស្អ៊ីវទឹកត្រីយើងហ្នឹងឃើញមកកញ្ចប់ចឹងណាបងប្អូន100ជាងជិត200អាហ្នឹងតាគ្រឿងគ្រឿងទេសហ្នឹងណាចានៅខ្ញុំទៅ store 2 store ថ្ងៃហ្នឹងអស់ប៉ុន្មាន100បងពី2 store ហ្នឹង300ជាងណាអស់ជាង300មុខម្ហូបហ្នឹងខម៉ាំហ្នឹងមួយមុខប៉ុន្តែយើងគ្រាន់ថាតាំងគ្រឿងទេសគ្រឿងអីខម៉ាំហ្នឹងហើយនឹងសាច់មាន់ហ្នឹងអស់ជាង300ទៅតែទៅតែទៅតែប៉ុណ្្នឹងឯណាមកញ៉ាំបានតែមួយថ្ងៃពីរថ្ងៃអស់ហើយម្ហូបអូយថ្លៃណា។